ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះនឹងបង្ហាញអំពីរបៀបធ្វើភ្លាសាច់គោបែបស្រុកស្រែដ៏ឆ្ងាញ់ពិសាយើងអត់បានប្រើបន្លែអីច្រើនមុខទេគឺយើងប្រើបន្លែដែលបេះពីខាងក្រោយផ្ទះខ្ញុំនៅខាងទន្លេហ្នឹងហើយយកទៅលេងពុកនៅខាងកំពង់ស្ពឺបាទភរិយារបស់ខ្ញុំគាត់បានទិញសាច់គោជាង2គីឡូបាទទៅលេងឪពុកម្ដាយរបស់ខ្ញុំហើយជាឪពុកម្ដាយក្មេករបស់គាត់ដែរឥឡូវនេះមានគ្រឿងផ្សំអីហ្នឹងមានបន្លែប្លុកជីគ្រប់មុខជាដើមអញ្ចឹងទៅបាទឥឡូវភរិយារបស់ខ្ញុំចាប់ផ្ដើមដាក់ជៀនបាទដាក់ជៀនសាច់គោណាបាទដាក់ជៀនសាច់គោមិនឲ្យឆ្អិនពេកទេបាទឆ្អិនឬក៏មិនឆ្អិនទេទៅតាមចំណង់ចំណូលចិត្តរបស់ពុកម៉ែបងប្អូនទៅណាបាទអញ្ចឹងការជៀនរបស់ខ្ញុំនេះគឺភរិយារបស់ខ្ញុំគាត់ដាក់ប៊ឺបាទគាត់ដាក់ប៊ឺហើយគាត់ដាក់សាច់គោចូលទៅហើយប្រែកន្លះមកល្មមមើលឆ្អិនថាធ្វើ40% ឬ50% អញ្ចឹងទៅហើយក៏ស្រង់យកទៅហាន់វាឥឡូវនេះភរិយារបស់ខ្ញុំក៏បែរមកបកខ្ទឹមបាទបកខ្ទឹមហាន់ខ្ទឹមក្រហមហើយនឹងគ្រឿងបន្លែផ្សេងទៀតហើយយើងហាន់ម្ទេសយកទៅលាយពណ៌មើលទៅវាពណ៌ស្អាតហើយហាល់រៀងហាល់ល្មមណាបាទហើយក្រូចឆ្មាយើងដាក់2ផ្លែក៏បាន3ផ្លែក៏បានដែរតែធម្មតាអ្នកខ្លះគេធ្វើសាច់គោឆាវគេអត់ជៀនអីឲ្យដូចខ្ញុំអញ្ចឹងទេគេធ្វើសាច់គោឆាវហ្នឹងគេហាន់ហើយគេល្បាច់ក្រូចគេអីចឹងទៅក៏ប៉ុន្តែខាងខ្ញុំនេះគឺខ្ញុំចូលចិត្តបែបនេះឲ្យវាមានក្លិនឈ្ងុយពីការជៀនជាមួយនឹងប៊ឺនឹងបន្ថែមទៀតបាទមើលទៅតំណងឆ្ងាញ់មែនតើអានឹងយើងខំមើលពេលគាត់ធ្វើតំណងឆ្ងាញ់តែនៅពេលដែលធ្វើហើយគឺឆ្ងាញ់តែម្ដងពុកម៉ែបងប្អូនឥឡូវនេះយើងចាប់ផ្ដើមសម្បាច់ក្រូចឆ្មាចូលទៅដើម្បីឲ្យវាស្លោកសាច់បន្ថែមទៀតហ្នឹងហើយយើងថែមស្ករបន្ថែមប៊ីចេងថែមម្សៅស៊ុបអីទៅតាមនឹងយើងមានអីយើងដាក់នឹងទៅមកល្មមបាទហើយយើងច្បល់វាឲ្យពេញសពនៅនឹងទៅបាទហើយបើមើលទៅយើងភ្លក់មើលទៅរៀងសាបរៀងប្រៃអីហ្នឹងយើងថែមថយទៅតាមនឹងទៅគ្រឿងក្រៅឥឡូវយើងដាក់ខ្ទឹមក្រហមដែលយើងបានហាន់ហើយយើងយកទៅដាក់ពីលើដាក់ម្ទេសហើយយើងមានទ្រាប់បន្លែយើងដាក់ទ្រាប់បន្ថែមទៀតទៅសម្រាប់អ្នកធ្វើភ្លាសាច់គោផ្សេងបន្លែដែលសំខាន់ជាងគេនោះគឺសណ្តែកគួរបាទសណ្តែកគួរក៏តែនៅពេលនេះខ្ញុំអត់បានប្រើសណ្តែកគួរទេបាទយើងប្រើជីគ្រប់មុខហើយនឹងខ្ទឹមសខ្ទឹមក្រហមហើយនឹងត្រប់ឥឡូវហ្នឹងយើងបានហាន់ហើយយើងអត់ដាក់ចានទេបាទយើងចង់ឲ្យវាប្លែករូបភាពមានសោភ័ណភាពបែបស្រុកស្រែនៅខាងកំពង់ស្ពឺហ្នឹងបាទខ្ញុំបែបស្រុកស្រែបាទខ្ញុំភរិយារបស់ខ្ញុំហ្នឹងឲ្យកាច់ស្លឹកឈូកមកយកមកធ្វើជាចានតម្រដាក់ម្ហូបនឹងឯងចង់ប្លែកអារម្មណ៍ម្ដងយើងទៅលេងថៃខែក្តៅនឹងទៀតណាឥឡូវយើងបានធ្វើរួចរាល់ហើយយើងបន្ថែមសោភ័ណភាពយើងបន្ថែមជីបន្ថែមស្បែករឿងបន្ថែមពីលើនឹងពុកម៉ែបងប្អូនទស្សនាទៅឃើញហើយឥឡូវយើងធ្វើហើយយើងចាប់ផ្ដើមដល់ម៉ោងយើងភ្លក់តែម្ដងបាទមិនភ្លក់ទេពេលនេះគឺជាធ្វើសម្រាប់អាហារថ្ងៃត្រង់តែម្ដងយើងដាក់ស្លឹកឈូកទៅមើលទៅវាមានសោភ័ណភាពមួយយ៉ាងក៏តែដូចជាចងេងចងាងតិចអញ្ចឹងភរិយារបស់ខ្ញុំក៏ដួសដាក់ចានបាទដួសដាក់ចានជូនឪពុករបស់ខ្ញុំពិសាតែម្ដងនឹងបន្ទាប់ពីគាត់ងូតទឹកហើយហ្នឹងបាទហើយនឹងគាត់ភ្លក់ឲ្យយើងមើលបែបស្រុកស្រែរបស់គាត់តែម្ដងបាទគាត់ថាឆ្ងាញ់ណានឹងស្នាដៃរបស់កូនប្រសាបាទអញ្ចឹងគាត់ថាឆ្ងាញ់មែនតែម្ដងហើយគាត់ដាក់មួយម៉ាត់ហើយមួយម៉ាត់ទៀតម៉ាត់ហើយម៉ាត់ទៀតទាំងញញឹមញញែមបានកូនប្រសាកូនបកើតចៅទៅលេងខែចូលឆ្នាំហ្នឹងហើយធ្វើម្ហូបប្លែកមាត់ជូនគាត់ពិសាជាចុងក្រោយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់ក៏សូមពុកម៉ែបងប្អូនជួយ like ជួយ share និង subscribe channel នេះម្នាក់មួយផងទោះជាការរាប់អាននិងបានទទួលវីដេអូថ្មីពីរបៀបធ្វើម្ហូបនិងភ្លក្សម្ហូបតាមតំបន់ផ្សេងនិងតាមបែបស្រុកស្រែបាទសូមអរគុណច្រើន